ព្រៃឡង់កម្ពុជាលាតសន្ធឹងលើផ្ទៃដីជិត1សែនហិកតាដែលផ្ដល់អត្ថប្រយោជន៍ដល់ជំរកសត្វព្រៃគ្រប់ប្រភេទនិងជួយសម្រួលដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋរាប់សែននាក់នៅតំបន់នោះមកទល់ពេលនេះការកាប់បំផ្លាញនិងការផ្ដល់ដីសម្បត្តិសម្រាប់អាជីវកម្មរ៉ែបានគម្រាមកំហែងនិងបំផ្លិចបំផ្លាញព្រៃឈើដ៏ខៀវស្រងាត់ធំជាងគេបង្អស់នៅតំបន់អាស៊ីអាគ្នេយ៍ នៅថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2016ប្រជាពលរដ្ឋរាប់រយនាក់មកពីខេត្តដែលនៅជុំវិញព្រៃឡង់បានសម្រេចចិត្តទាមទារព្រៃឡង់ទុកជាព្រៃអភិរក្សពួកគាត់បានធ្វើដំណើរអស់រយៈពេលដប់ថ្ងៃដើម្បីចូលទៅដល់ព្រៃជ្រៅពូបាទអឺពូជាមួយដែរសូមមានសរែនតើពូមានតួនាទីធ្វើអីដែរនៅក្នុងនឹង ខ្ញុំតួនាទីជាក្រុមល្បាតសហគមន៍នៅពេលយប់ប្រជាពលរដ្ឋនោះបានបោះតង់ស្នាក់នៅក្នុងព្រៃពួកគាត់បានចងអង្រឹងនិងចំអិនអាហារបរិភោគនៅក្នុងព្រៃដើម្បីសម្រួលដល់ការធ្វើដំណើរ នៅថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2016ប្រជាពលរដ្ឋបានដើរមកដល់បរិវេណនៃក្រុមហ៊ុន CRCK ជាក្រុមហ៊ុនវៀតណាមដែលបានទទួលការអនុញ្ញាតពីរដ្ឋាភិបាលក្នុងការឈូសឆាយដីព្រៃ 6,000 ហិកតាដើម្បីដាំដំណាំកៅស៊ូបន្ទាប់មកក្រុមទាហាននិងនគរបាលបានរារាំងប្រជាពលរដ្ឋនៅច្រកចូល បន្ទាប់ពីរងចាំអ្នកតំណាងក្រុមហ៊ុនអស់រយៈពេលយូរមកប្រជាពលរដ្ឋមិនសប្បាយចិត្តហើយពួកគាត់ក៏សម្រេចចិត្តធ្វើដំណើរចូលទៅក្នុងបរិវេណក្រុមហ៊ុនពួកគាត់សង្ឃឹមថានឹងបាននិយាយជាមួយអ្នកតំណាងក្រុមហ៊ុនដើម្បីប្រាប់អំពីការថែរក្សាព្រៃឈើឲ្យគង់វង្ស នៅពេលល្ងាចមន្ត្រីរាជរដ្ឋាភិបាលបានមកដល់ហើយបញ្ជាឲ្យពួកគាត់ចាកចេញពីបរិវេណក្រុមហ៊ុន មិនអនុញ្ញាតឲ្យបងប្អូនចូលសម្រាកនៅទីនេះទេបាទគឺម្លឹះម៉ោង6ហើយបើបងប្អូនចង់ធ្វើបាតកម្មរឿងនេះសំណងពោអីទៀតទៀតថ្ងៃស្អែកអត់បាតកម្មអត់សូមមកជួយចូលវិញហើយម៉ោងនេះសូមអញ្ជើញសម្រាកនៅក្រៅបាទប្រជាពលរដ្ឋបដិសេធក្នុងការចាក់ចេញហើយបង្ខំឲ្យក្រុមហ៊ុនយល់ព្រមឲ្យអ្នកតំណាងពួកគាត់២ឬក៏៣នាក់ដើម្បីចូលទៅមើលរោងចក្រអាចឈើរបស់ក្រុមហ៊ុន នៅព្រឹកបន្ទាប់ប្រជាពលរដ្ឋមានបំណងចូលទៅទីស្នាក់ការក្រុមហ៊ុនប៉ុន្តែពួកគាត់ត្រូវបានរារាំងដោយក្រុមទាហាននិងមន្ត្រីនគរបាលបន្ទាប់ពីថ្ងៃនេះមកប្រជាពលរដ្ឋបានសម្រេចធ្វើដំណើរវិលត្រឡប់ទៅផ្ទះវិញតែទោះជាយ៉ាងណាពួកគាត់នៅតែបន្តការតស៊ូដើម្បីអភិរក្សព្រៃឡង់